តោះសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកដោះស្រាយប្រព័ន្ធសម័យការតាមរបៀបទី3ណាគឺរបៀបវិធីបូកនេះមានន័យថាគឺយើងតម្រូវយើងហ្នឹងគឺគុណលេខទៅអង្គទាំងពីរឬក៏ទៅសម័យការទាំងពីរខាងនោះគឺលេខយ៉ាងណាឲ្យតម្លៃនៃអាញ្ញត្តិមួយណាឲ្យវាមានមេគុណដូចគ្នាហើយនឹងសញ្ញាផ្ទុយគ្នាតោះអញ្ចឹងនៅក្នុងលំហាត់នេះគឺមានន័យថាគឺយើងបាទចង់បំបត្តិតួy មានន័យថាចង់បាត់អាញ្ញត្តិ y គឺមានហើយគឺយើងត្រូវគុណលេខ3ទៅលើសមីការទី1ទៅគឺយើងទទួលបានមេគុណ y គឺដូចគ្នាហើយនឹងសញ្ញាវាខុសគ្នាតោះអញ្ចឹងយើងអាចធ្វើការបូកបានតោះយើងបូកមកយើងយក 9x បូក 2x មកបាន 11x ហើយតួ y វាត្រូវបានបាត់ហើយអញ្ចឹងយើងយកបាទ21បូកជាមួយនឹង12ទៅវាបាន33តបន្តមកទៀតគឺសល់តែតម្លៃ x យើងទារតម្លៃ x ទៅគឺឃើញបាទ x ស្មើ 3អញ្ចឹងពេលយើងឃើញ x ស្មើ3ហើយយើងយក3នឹងទៅចំនួននៅក្នុងសមីការទី1តោះអញ្ចឹងយើងចាប់ដើមសេសមីការទី1មកតាមសមីការទី1សមីការទី1គឺខាងលើគឺយើងសេសមីការទី1ចូលមកបាទគឺ 3x បូក y ស្មើ7តោះអញ្ចឹងមហាតម្លៃណា x យើងជួដល់លេខ3អញ្ចឹងយើងបានទៅជា3គុណនឹង3បូកឲ្យ y ស្មើ7តោះអញ្ចឹងយើងគុណ3ទៅបាន9អញ្ចឹងយើងទាញរក y ទៅគឺស្មើនឹង7ដក9អញ្ចឹងចម្លើយវាស្មើដល់2អូខេអញ្ចឹងដូច្នេះមហាប្រព័ន្ធសមីការយើងមានគូចម្លើយ3ហើយនឹងដក12បាទបាយបាយ